បាយនេះអូនមិនទៅណាឲ្យបងសុំវនេះបងសុំទោសពិតមែនណាបើសិនជាបងដឹងថាបងធ្វើអញ្ចឹងឲ្យអូនខឹងបងឲ្យស្អប់បងអញ្ចឹងបងក៏អត់ធ្វើដែរបើសិនជាឲ្យបងលុតចង្កងចំពោះអូនក៏បងប្រងដែរណាស្បាយបងអាចធ្វើបានមកពិតមែនហើយណាក្មួយស្បាយព្រោះថាមនុស្សយើងនេះណាក៏តែងតែធ្វើខុសដែរក្មួយណាឲ្យក្មួយប្រុសដារ៉ូនក៏ធ្វើទៅនេះក៏មានហេតុផលដែរណោះណោះណាកាចាស់ណោះមែនអើយបើលើកលែងឲ្យបានក៏លើកលែងឲ្យក្មួយដារ៉ូផងទៅណាគុំគិតថាខឹងហើយរត់ចោលខឹងហើយរត់ចោលនោះពូឲ្យនឹងមីងនេះមិនដឹងជារត់ចោលគ្នាប្រមាណដងហើយទេនឹងហើយហើយពេលនេះក៏វាយប់ហើយណាដែរវាគ្មានសុវត្ថិភាពទេបើសិនជាក្មួយទៅមានគ្រោះថ្នាក់ឬកើតហេតុអីឡើងណោះនំស្ដាយក្រោយនៅថ្ងៃក្រោយទេណាក្មួយណាត្រូវហើយក្មួយអ្នកទាំងពីរធ្វើឲ្យខ្ញុំខកចិត្តខ្លាំងហើយខ្ញុំក៏មិនបានខឹងតកែដែរគឺខ្ញុំខកចិត្តនឹងអ្នកទាំងអស់គ្នាខ្ញុំហត់ហើយអត់ចង់និយាយជាមួយពីណាគេទាំងអស់មានឱកាសសូមបីនិយាយរឿងក្នុងឈិនទើបបង្ខំឲ្យខ្ញុំខ្លាចទៅជាមនុស្សម្នាក់មានទំលាប់ឈឺចិត្តលាក់បាំងរឿងបញ្ញាស្នេហ៍បញ្ញាបេះដូងសាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍ពេលម៉ោង8ដល់ម៉ោង9យប់លើកញ្ចក់ទូរទស្សន៍បាយ័ន